ញ្ញាធោស្រុកអង្គស្នួលបានហៅអ្នកបង្ហោះពរមៀនផ្លូវខូចនៅលើបណ្ដាញសង្គមមកអបរំនឹងធ្វើកិច្ចសន្យាឲ្យអ្នកបង្ហោះមានឡានបែនធំធំគឺបາກចេញចូលរាល់ថ្ងៃបណ្ដាលឲ្យខូចបងប្អូនជួយទីគ្រប់រອບអានថ្មីទៀតឲ្យពះពួនជាមួយអ្នកដែលបង្ហោះផ្លូវខូចត្រៀមមកឲ្យទៅដូចជានៅពេលថ្មីថ្មីនេះក៏ជាដើមបរិយាម្នាក់ដែលបង្ហោះអំពីផ្លូវខូចបាយជិះត្រូវបានអញ្ញាធោហៅយកទៅធ្វើកិច្ចសន្យា នឹងមិនត្រឹមតែប៉ុណ្ណោះมันអនុញ្ញាតឲ្យមានការបង្ហោះកន្លែងអាវិជ្ជាមានរបស់អាញាធោនោះទេបើសិនជាបង្ហោះឃើញអាចប៉ះពាល់ដល់អាញាធោនិងមុខមាត់អាញាធោទៅបណ្ដាលឲ្យមានក#"រណីហៅពរដ្ឋទៅធ្វើកិច្ចសន្យាបែបនេះផ្ទុយទៅវិញបែបជាមិនធ្វើឲ្យការដោះស្រាយនោះទេបែបជាហៅអ្នកមានឡានខាងលើនេះយកទៅធ្វើកិច្ចសន្យាវ៉ោប៉ះជាមិនធម្មតាមែនដើម្បីខ្លែកខូចមុខមាត់ នោះគាត់មិនព្រមជួសជុលឲ្យបានល្អនោះទេបែចិះហេតុមនុស្សយកទៅធ្វើកិច្ចសន្យានិងប្រមានទៅវិញករណីនេះបានកើតមានឡើងនៅក្នុងពេលថ្មីថ្មីនេះបានបង្កឲ្យមានការចាប់អារម្មណ៍និងញាក់ផ្អើលពេញមនိုင်းសង្គមក្រោយពេលដែលរឿងរ៉ាវកើតឡើងដោយនៅក្នុងនោះផងដែរដូចនេះសូមអរប្រិយមិត្តរបស់យើងរង់ចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតពរវត្ត នៅក្នុងពេលថ្មីថ្មីនេះມັນអាចរិគុណឬមួយក៏បង្ហោះឬមួយក៏បង្ហាញភាពអវិជ្ជមានរបស់អាញាធោបានទេដោយសារតែអាញាធោគាត់ធំជាងពោរវត្តដូច្នេះហើយតើបណ្ដាលឲ្យគាត់នឹងមានការខឹងសំាយចំពោះពោរវត្តអ្នកដែលបង្ហោះព ਿਆ ប៉ុនជាមួយនឹងផ្លូវខូចក្រោយពេលដែលមានព័ត៌មាននៅលើបណ្ដាញសង្គមរបស់ឈ្មោះ sosok នេះដែលមហាគ្រួសាររីករាយធំធំ នឹងការរណីរឿងផ្លូវខូចនេះពេលកំពុងទៅគឺនៅក្នុងភូមិថ្នោតដំបើមនៅក្នុងឃុំបៃចានស្រុកអងស្នួលនៃខេត្តកណ្ដាលរួចមកអាញាធរបានក៏ហៅយកមកអប្រົມណែនាំនិងធ្វើកិច្ចសន្យាព្រមទាំងឲ្យចូលមកជាមួយនឹងប្រតិភិបាជួយចូលផ្លូវនិងក៏ដូចជាថែទាំផ្លូវដោយសារតែបុគ្គលរូបនេះមានលានបែនធំៗបើកនៅលើផ្លូវនេះ គឺទៅបណ្ដាលឲ្យខូចលោកខុនសេរីរដ្ឋាដែលជាអភិបាលស្រុកអងស្នុលលោកបានអង្អងថាមេឃុំបែកចានបានធ្វើរបាយការណ៍ថាផ្លូវនេះគឺក្នុងនៃការខ掘ខាតវែងជាង200ម៉ែត្រហើយអ្នកដែលបង្ហោះគឺមានឡានបែនធំៗនិងក៏ដូចជាឡានដឹកមន់ផ្សេងៗទៀតបើកចេញចូលនៅលើផ្លូវនេះទៅបណ្ដាលឲ្យផ្លូវក្នុងនៃការខ掘ខាតតែម្ដង លោកអភិបាលស្រុកលោកបានថ្លែងទៀតថាអញ្ញាធោតែងតែគិតគូរយកចិត្តទុកដាក់នឹងក៏ដូចជាសក្ដិទុករបស់ពលរដ្ឋជាពិសេសដែលតែងតែដោះស្រាយបញ្ហាដែលពលរដ្ឋស្នើសុំមកកាន់អញ្ញាធោបាទនេះបាទយងទៅតាមការបញ្ជាបាទយងទៅតាមការបង្ហោះរបស់កញ្ញានៃ Facebook មួយដែលមានឈ្មោះថាសុកនេះមហាគ្រូសាររីរីធំធំបាទបង្ហាញនៅផ្លូវលំមួយខ្សែគឺនៅក្នុងឃុំបាយចាន ស <Slenk> <Ye> <Sled> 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 ្រ <anythingiahayo çıkart> <small nahi> ុកអងស្ណូននៃខេត្តកណ្ដាលដែលផ្លូវនេះគឺស្ថិតនៅផ្លូវភូមិថ្នោតម្ដាយនឹងមិនដឹងថាថ្ងៃណាបានផ្លូវល្អស្រួលជិះនឹងគេនោះទេការបង្ហោះបែបនេះហាយទៅបណ្ដាលអរអាញាធរខឹងដោយសារតែបង្ហោះកន្លែងរស់នៅរបស់អាញាធរដូចចំណោព័ត៌មាននេះមានប្រណងដើម្បីទៅទួបានដល់ព័រមីនថ្មីថ្មីបន្តតាមទៀតសូម Subscribe និង Like